បែងយើងផ្ដួលហាមទាត់ប្រដាប់ការពារហាមវាយពីខាងក្រោយស្តុបឈប់បាទហាបុកតាមតាមចក្រមត្រៀមប្រុងហ្គេតស្បឺកនេះជាសិកុនខ្មែរគូអន្តរជាតិលក្ខណៈមរតនដើមពៀនវិជ្ជរុះរវាងកម្ពុជាបារាំងទឹកទី1 round 1ទឹកទី1 round 1ជោគតជើងក្រោមកែមួយធាក់មួយបាទអត់តចេញទៅគ្នាសំរៀងរីសាបន្តិចបង្កបញ្ហាចូលដៃអូយចាក់ចាប់បបរៀបរបស់ស្រុងដាក់មួយដៃរបស់ស្រុងទៅទៅតជើងក្រោមរបស់ស្រុងអាចុះសោព្រះរៀងមកបាយរបស់ជាឆាមួយទៀតអាមួយបាត់កែងទុកជើងក្រោមទុកគុំស្មោមួយតែជើងក្រោមមួយចូលតាមដៃមានមហាហោមកបាត់កែងទៀតអត់ចេញអូយបាត់កែងទៀតតែខាន់ពូស្នាចូលក្តាប់ដៃបកកែងរបស់ស្រុងស្ទាំងថាដើរចូលបោរត់បកកែងចាក់ចូលទីចាក់មួយជង្គង់ចាក់ពីរជង្គង់ហាដល់ដល់លោកអ្នកកណ្ដាលស្រែកហើយដើរចូលដើរចូលអ្នកទល់មួយរបស់ស្រុងដាក់មួយដាច់អត់បានទេមួយដាច់ចូលពីដៃចាក់មួយជង្គង់អើយចូលដៃអើយអាមកទេចូលដៃទៀតចាក់ជង្គង់របស់មួយខៀវទីមួយទីមួយចែកបានម្ដងចាក់ជង្គង់អាយ៉ាយណែទឹកមួយនឹងហែនោះកាហែកទល់មួយជង្គង់របស់មួយខៀវចាប់រឹតអត់ចេញមួយចូលជង្គង់ជង្គង់របស់មកប្រហែលរញ៉ាំដាក់ញ៉ែចេញមួយសិនបាទបកគោគៀវក៏ជាម្ចាស់ខ្សែប្រវត្តិដែរអត់អាចមើលរំលងបានទេពីដៃនេះទឹកជើងរបស់មួយទៀតមួយឯងកែងរបស់ស្លុងជាតិលក្ខណៈមរតនដើមពៀនវេជ្ជរុះរវាងកម្ពុជាបារាំងទឹកទី2 round 2 round 2ពីដៃដល់មួយសរនេះជិតមិនខ្លួន
ទឹកមួយបានមិនទៅជួបចំលើទៅវៃទឹកពីរអាពេលគេឲ្យវៃព្រមវៃគេទៅជួបអតែរឹកទុកមួយជើងលោកអាចារ្យគេផុតទុកមួយជើងជួបប្រកាសជើងក្រៅពីស៊ីឡុងចែកបាត់របស់ជើងក្រហមស៊ីឡុងហើយយ៉ាងលោកគៀវបាក់ដំច្បោះចូលមកដៃពេញរបស់លោកគៀវចូលមកពោះមួយដៃក៏លើកបាត់បាត់ពីដៃBye.
សម្រាប់កីឡាកររបស់យើងទៅពីរួចខ្ញុំបាទក៏សូមប្រកាសទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលអេត្រីមែនសេនស៊ីវនៃគណៈកម្មការ